ហើយនៅងើបឈរច្រៀងបានធម្មតាសូមស្វាគមន៍លោកអ្នកមកកាន់ផ្នែកថ្មី23ថ្ងៃនេះផ្នែកថ្មី23មានរឿងរ៉ាវហួសចិត្តមួយចង់ចែករំលែកជូនទៅដល់លោកអ្នកបានជ្រាបដោយថ្មីថ្មីនេះមានបុរសម្នាក់ផឹកស្រាស្រវឹងភ្លាត់ជើងធ្លាក់ពីលើអាគារជាន់ទី14តែមិនស្លាប់បែរជាងើបឈរឡើងច្រៀងយ៉ាងរំភើយដោយមិនមានរឿងអ្វីកើតឡើង រឿងរ៉ាវមួយនេះបានកើតឡើងនៅអគារអាផាតមិនមួយកន្លែងនាប្រទេសរុស្ស៊ីដោយតាមព័ត៌មានបានឲ្យដឹងថាមានបុរសវ័យ40ឆ្នាំម្នាក់បានឈរដោយមានអាការៈស្រវឹងទន់ទោនៅរបៀងបន្ទប់អគារអាផាតមិនរបស់ខ្លួននាជាន់ទី15ស្រាប់តែបានភ្លាត់ជើងធ្លាក់ចុះមកក្រោមគួរឲ្យរន្ធត់ បុរសរូបនោះបានធ្លាក់ចុះមកខ្ទប់ជាមួយនឹងឡានដែលចតនៅខាងក្រោមធ្វើឲ្យខ្ទេចឡានអស់មួយគ្រឿងតែរូបគេបែរជាមិនមានត្រូវរបួសត្រង់ណាថែមទាំងងើបឈរជ្រៀងលេងធ្វើដូចមិនមានរឿងអ្វីកើតឡើងទៅវិញខាងឡានសង្គ្រោះក៏បានមកទទួលបុរសរូបនេះទៅមន្ទីរពេទ្យផងដែរដោយសម្រេចឲ្យចូលបន្ទប់សង្គ្រោះបន្ទាន់ដើម្បីពិនិត្យមើលរាងកាយឲ្យបានច្បាស់លាស់ រាងកាយរបស់គេមានប៉ះពាល់ត្រង់ណាឬទេដោយឡែកបន្ទាប់ពីពិនិត្យហើយលទ្ធផលបានឲ្យដឹងថាបុរសរូបនេះមានការប្រេះបែកបាក់ឆ្អឹងច្រើនកន្លែងណាស់ថែមទាំងធ្ងន់ធ្ងរទៀតផងតែដោយសារតែការស្រវឹងទើបធ្វើឲ្យបាត់បង់សតិមិនដឹងឈឺមិនដឹងក្រាំនៅក្នុងខ្លួនយ៉ាងណាមិញបុរសរូបនេះ បានសម្រាប់នៅមន្ទីរពេទ្យរួចរាល់ហើយគ្រូពេទ្យក៏បន្តតាមដានអាការៈឲ្យបានដិតដល់ផងដែរចាអរគុណសម្រាប់ព័ត៌មានមួយនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណសម្រាប់លោកអ្នកដែលបានតាមដានស្ដាប់និងទស្សនាប្រសិនជាលោកអ្នកពេញចិត្តកុំភ្លេច Like និង Follow Page ខ្មែរ23ម្នាក់មួយផងព្រមទាំងចូលទៅ Subscribe Channel YouTube ខ្មែរ23ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តទៀត